អារនសុស្ដីពីអារម្មណ៍មានជ័យក្រុងសម្រោងបងប្អូនហើយគេភ្លៀងជាប់រយៈពេល2ទៅ3ថ្ងៃហើយអញ្ចឹងធ្វើឲ្យនេះត្រប់របស់ខ្ញុំគឺបន្លែរបស់ខ្ញុំគឺបងប្អូនណែមើលស្អំហ្នឹងមិនតិចទេណាអានេះគឺខ្ញុំកាត់យកទៅស្ងោរលក់ខ្ញុំឃ្លានបុកប្រហុកអញ្ចឹងខ្ញុំធ្វើមិនគឺខ្ញុំត្រូវតែបានញ៉ាំថ្ងៃនេះបងប្អូនហើយណែត្រប់ខ្ញុំបេះយកទៅដល់យើងដាក់ស្ងោរមិនតិចហើយយើងបកឬក៏អាំងបានយើងបកក៏បានដែរតែសារតែខ្ញុំត្រៀមអាំងប្រហុកដែរអញ្ចឹងខ្ញុំបេះយកទៅធ្វើលក់ហូបឲ្យណាននៃម្ដងបងប្អូនហើយឃ្លានញ៉ាំបុកប្រហុកឬក៏ខានញ៉ាំបុកប្រហុកយូរហើយអញ្ចឹងជាឱកាសមួយហើយត្រឹមនឹងបានប៉ះភ្លៀងចេះទៅវាបន្លែប្រឡុកស្រស់ល្អបងប្អូនហើយមើលគ្រប់កន្លែងនោះអញ្ចឹងតាមដីតាមអីនឹងសិតតែបន្លែប្រឡុកនេះអូយអានេះស្អុយបាត់ហើយអូយអត់អីទេទុកវាតាចាស់ទុំនេះហើយហ្នឹងហើយឥឡូវនេះមើលខាងក្រោយផ្ទះខ្ញុំឥឡូវចាប់ដើមស្រង់ប្រងបដានិយាយថាត្រាប់អីបងប្អូនហើយខ្ញុំញ៉ាំអត់តាន់ទេបងប្អូនមើលហើយមកបើថាទុំលឿងពេញដើមមើលហើយជ្រុះពេញដើមជ្រុះពេញក្រោមដើមហ្នឹងញ៉ាំអត់តាន់ទេវាច្រើនមែនទែនយើងចឹងនិយាយថាយើងមកតិចហ៎អញ្ចឹងយើងដាំទៅបានតែមកហូបតែប៉ុណ្ណឹងក៏ណាស់ទៅហើយនេះមកទេអាចសាន់នេះមើលទៅក្រោយគឺដំណាំរបស់ខ្ញុំចាប់ដើមឡើងបៃតងបដាហើយមើលជីនឹងវងរបស់ខ្ញុំវិញមើលល្អស្លអីមិនបាច់ទិញគេទេជីនឹងវងខាងនោះទៀតច្រើនគួរសមដែរហើយតឡាចរបស់ខ្ញុំក៏ចាប់ដើមផ្លែដែរនិយាយរួមទៅគឺតែសុកហ្មងតែបើនិយាយពីផ្លែតឡាចវិញផ្លែល្អពេកដែលយើងមិនបានដាក់ទ្រើងឲ្យបងប្អូនអើយណែខ្ញុំមិននឹកស្មានតែតឡាចអត់ដាក់ទ្រើងផ្លែល្អម្លឹងទេលោកនិយាយមែនយីបាទនេះវិញរៀងកប៉ុលបន្តិចអត់សូវស្អាតទេតែញ៉ាំបានហើយនេះត្រប់ចកោមបងប្អូនមើលការគ្រប់មេឃក្តឹបគ្រប់ធៀងឃើញទេក្តឹបនិយាយពីថាក្តឹបនោះក្នុងទៀតអត់ដែរបានបេះញ៉ាំសំបីតែម្ដងអត់បានញ៉ាំបងប្អូនហើយមើលខាងនេះផ្លែឡើងចង់ចកោមនេះខាងខ្ញុំគេហៅត្រប់ចកោមឬក៏ត្រប់ពុតញងមិនដែលសូវលឺទេត្រប់ចកោមគឺលឺខ្លាំងជាងគេតែម្ដងបងប្អូនមើលផ្លែបាក់មេឃបាក់ហៀងពេញដីពេញធ្លីរបស់គេណាហីលោកហើយខ្ញុំអត់ដែរបានបេះញ៉ាំទេព្រោះខ្ញុំអត់ដឹងហើយយកទៅធ្វើអីញ៉ាំយល់ថាអត់ស្អើអត់ដែរបានធ្វើអញ្ចឹងទៅយើងមិនសូវមានគំនិតយោបល់ពាក់ព័ន្ធជាមួយនឹងអាត្រប់ហ្នឹងណាធ្លាប់តែគេយកទៅបុកជាមួយប្រហុកទៅក៏យើងវាមិនដែរសូវធ្វើមិនដែរដឹងទៅក៏ចេះទុកទៅមើលផ្លែណែមិនលំទេបងប្អូនហើយប៉ះភ្លៀងចេះទៀតចាំមើលចោះចាំមើលគេធ្វើឲ្យមើលចោះណាហើយស្អំមកវាលប៉ុណ្ណេះសោះបានធ្វើឲ្យយើងញ៉ាំបានឡើណាណៃតែម្ដងហើយ fresh មែនទេបងប្អូនហើយ